ខ្លះលក្ខណៈពិសេសដែលអ្នកអត់ដឹងគឺមិនដឹងឯងតើតាប្រាប់បានតានោះជាលក្ខណៈពិសេសត្រង់ណាដែរកូនចាបាទពីទីទៅលោកមុនមកចេះសួរញោមញោមមានដើមឈើនេះមានលក្ខណៈពិសេសមួយភាពអស្ចារ្យមួយតែញោមរកឃើញអត់ពីទីទៅអត់ណារកឃើញទេតែបាទអាត្មាប្រាប់ទៅបាទដឹងអាត្មាចង់និយាយថាពិសេសហ្នឹងមិនមែនស្អីៗនៅក្នុងនឹងអាចកំបាំងអីទេគឺដៃរបស់ដើមឈើហ្នឹងនេះដៃនេះគឺនេះវាមាន4ទិសដៃ4ទិសហើយមកខាងនៅញោមឈរផ្អែកហ្នឹងវានៅខាងណាដើមវានៅណាតែវាទៅលាក់ដៃទៅណងយល់ទេនឹងនឹងនេះដាក់ទិសខាងបោដៃទិសខាងបោអូក្ដៅនឹងហើយហើយដាក់ដៃទិសខាងលិចនោះគល់គេនៅណាតែដៃទិសខាងលិចគេនៅណោះអូនោះហើយមានដៃទិសខាងជើងមួយទៀតគល់គេនៅណាតែដៃទិសខាងជើងនៅណោះមួយទៀតអូមកឃើញហ្នឹងគេពងតលាក់ហើយមានដៃទិសខាងកើតមួយទៀតនោះអាចជួយនេះគេធ្វើមួយលាក់មកអូនេះអូមាន4ទិស4ទិសទិសទាំង4តែម្ដងយើងថាចឹងចុះប៉ុន្តែវាខុសទិសខុសអីខ្លះតែវាឃើញ4វាជ្រែងអញ្ចឹងតែជាយ៉ាងយើងចង់កំណត់ថាវាមានភាពចម្លែកឬក៏អស្ចារ្យសម្រាប់ដើមឈើហ្នឹងហើយដល់ពេលបញ្ញោមឲ្យរកអាចកំបានក៏ទៅបលរកខាងក្នុងអត់មានកលំបីនៅនោះហ្នឹងអូនណាជួយមើលកាមេរ៉ាខ្លាច់អីរ៉េអីចាំឲ្យទៅរបងនេះទៅក្បាត់តែថាទិសទាំង4វាអត់ចំទិសវាលៀងទិសបន្តិចប៉ុន្តែយើងអាចកំណត់សម្គាល់ត្បូងលិចកើតជាងត្បូងបានហ្នឹងកាត់បានប៉ុន្តែញោមអាចចុចGPS ឬក៏ចុចស្អីសោះទៅគេថាគេខុសតែគេដាក់ទៅត្រូវទិសរបស់គេក៏ថាអឺវាអាចលៀងមិនមែនត្រូវទិសអត់ក្លាប៉ុន្តែ4វាមានតំណងវាមានតំណងវាសមយ៉ាងណាតែបើពួកជំនឿនឹងថាចេះថាចុះឡើអស់ចាអស់អីតែវាមិនអស់ចាទេវាតម្លាក់ទៅអញ្ចឹងទេធម្មជាតិតម្លាក់ទៅដៃគេធ្ងន់ខាងនេះគេຕົកគេធ្លាក់មកຕົកដៃគេធ្ងន់ទៅខាងនោះគេធ្លាក់ទៅຕົកមួយទៀតហ្នឹងហើយរបៀបធ្លាក់ຕົកខ្លួនគេទេពីដៃដៃនឹងធ្លាក់ពីទូទៅធ្លាក់រ៉ៃរ៉ៃនឹងមកយូរយូរធំព្រមឹងអញ្ចឹងទៅអញ្ចឹងមិននិយាយដួលដែរទេរាជាណាចក្រនឹងបានន័យថាដើមឈើឆ្លាតដែរធម្មជាតិរបស់ដើមឈើមេឃវាធ្លាក់វាគេហៅវាបែកវាទៅតាមទំនងចាវាក៏ទោះបីវាចង់ដាក់ទៅឡងនោះដែរវាទៅធ្លាក់ទៅឡៃនឹងប៉ុន្តែបើធ្លាក់មកវាទឹះមេឃឈើដីដីរងអត់ឲ្យវាផ្លាតទៅដែរមិនឃើញផ្លាតខុសតែពេលត្រូវធ្លាក់ទៅដល់នោះអូដោយសារដើមឈើនេះវាទឹះងាកងាប់នេះវាទីវត្តវាធ្លាក់ទៅដល់ហើយនោះវិញម្យ៉ាងដែរកូនចាស់ចុះដើមនេះអាចស្មានបានថាអាយុកាលប៉ុន្មានបានទេកូនចាស់អូទូកុំព្យូទ័រទូនៅអត់យូរហើយពត់ឆ្នាំហើយបើដាក់ដើមប្រង់បើដើមប្រង់អាត្មាអាចរាប់បានតែនេះអត់មានគេចោះរាប់មិនទេបើដើមប្រង់វាមានកម្មយ៉ាងអូអានៅលើភ្នំអាខ្លះចង់កពុះដើមដងដើមប្រង់យើងអាប្រង់ទុយទុយណាស់ឃើញទៀតទៀតហ្នឹងប្រង់អាប្រង់ហ្នឹងប្រជាចាច់ពិសោធន៍នេះហៅប្រង់តែយូរទៅលើភ្នំខ្ញុំឃើញអាកពុះចង់ដងក៏មានដែរតែមកកម្មទៅប្រមាណ1000ប្រមាណអីឆ្នាំអូអញ្ចឹងបានន័យថាមកកម្មស្មើមួយឆ្នាំមួយឆ្នាំគេហ្នឹងគេថាចុះមួយឆ្នាំវាលាស់ស្លឹកម្ដងមួយឆ្នាំវាលាស់ស្លឹកម្ដងវាលាស់តលាក់លាស់តលាក់លាស់តលាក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 ់អូដាច់ចោលហ្នឹងតែដល់ចាំមានពេលទៅថតដើមប្រង់ហ្នឹងចាំគេគាស់យកអស់ចាំទៅថតក៏បានដែរនៅលើភ្នំគេគាស់រងហើយទៅតែកញ្ចុលគុណម្ចាស់បកែក៏ខ្លាញ់អស់គាត់ខ្លាញ់ទេមិនទៅដើមជីបណាទេចាំគេគាត់អស់ចាំទៅថតចឹងគេថតអីយើងថតដីមិនចុះបដាធ្វើខ្លាញ់ខ្លាក់យឺតយ៉ាវយឺតយ៉ាវយឺតយឺតចឹងមិនទៅតាន់គេអាអ្នកថតគេមានរត់ទៅឯដើរវាហ្នឹងមិនតាន់គេខ្ញុំហោះទៅហ្មងអូតែហោះនឹងអួតទេហោះនឹងអួតជីកខ្សែកាប់ហើយណាចឹងណាមានតែប៉ុណ្្នឹងទេគាត់ម្ចាស់ជាចំណុចពិសេសនៃដើមគេហៅដើមជ្រៃខ្លួននេះគឺស្គាល់ជឿស្គាល់ប៉ុណ្ណឹងតែបើស្កាត់អាត្មាអាចស្គាល់វាជ្រើជាងគណៈមួយទៀតនោះគណៈឃើញបែកមេឃនោះមនុស្សដៃទម្លាក់មកឬដើមផ្សេងទៀតគុនចាក់ឃើញដៃទម្លាក់ទេដៃគេទម្លាក់ទេជារឿងឲ្យយើងដូចក្នុងសរសៃប្រាណយើងហ្នឹងណាអានោះមកសរសៃប្រសាទអានោះទៅជាអានោះតមកភ្នាក់អានោះតទៅពវៀនបតាំងគ្រប់ត្រល់រហូតដូចជាហើយនេះតអត់រឿងមិនចេះតអត់ឆ្ងាយទុកឡើយណាសាមតតឡើយហ្នឹងឡើយណាតិចតិចតឡើយហ្នឹងបើយើងវាមានប្រព័ន្ធតែនេះចាក់ទៅប្រព័ន្ធទៀតណាប្រព័ន្ធវាយើងអើយើងរៀបចំមកប្រូក្រាមអាត្មាខុសប្រូក្រាមយោមនុស្សខុសប្រូក្រាមយោមមនុស្សដូចគ្នាតែក្នុងប្រូក្រាមហ្នឹងវាលាជីវជាតិខុសគ្នាអញ្ចឹងបានមកចិត្តល្អចិត្តអាក្រក់ចិត្តអីខុសគ្នាអញ្ចឹងណាតាមពុលវាខុសគ្នាដល់ពេលផ្សាយគេទៅតែមុនដំបូងវារស់វារូតគេទៅដល់រូតគេងាប់អត់អូបាទទីនេះហ្នឹងហៅពូជ្រៃអ្នកណាហៅដើមអីដើមហ្នឹងយោមបើតែអាត្មាជាហៅដើមជ្រៃភ្នំដោយសារថាឈ្មោះដើមជ្រៃអ្នកខ្លះថាមកដើមត្រៀងខ្លះថាដើមជ្រៃក្រំអញ្ចឹងណាបើតែខ្លះហៅត្រាងបើតែអាត្មាដោយសារស្ដាប់តែកំណាបបរមបរានថាអោសត្វមហោរីយំស៊ីផ្លែជ្រៃនោះហ្នឹងហើយធ្វើបនចង់ដៃឲ្យជ្រៃផ្លែទៀតហ្នឹងគេសម្គាល់លើដើមហ្នឹងនឹងស្ដាច់ពីដើមប្រពាតព្រៃទៅក្រំដើមហ្នឹងម្ដងស្បពីផ្អោប្រូសត្វទៅពូពុចឲ្យណាញៀនញ៉ៃហើយប្រកប្រាក់ទៅក៏ស្ដាច់គេច្រើនសម្រាប់នៅក្រំដើមហ្នឹងហើយមានរឿងបរានខ្មែរខ្លះស្ដាច់ទៅសម្រាប់នៅក្រំដើមហ្នឹងមានទេវតាមើលឃើញថាកំហុសស្អីមួយខុសពីរឿងគេទេណាហ្នឹងហើយច្រានណាដើមជ្រៃហ្នឹងថាឲ្យបំបាក់លើព្រះអង្គតែអស់មើលគួរណាស់ទេមកយ៉ាងតែតែទៀតញោមហើយអ
ơn. Ta, anh ấy chơi bắt khóc miệng đại viên.